បង ម៉េច? បងមើលខ្ញុំនៅក្តៅកាហាយអនុមិនទាន់បាត់ទេខ្ញុំ។ នេះក្តៅហើយបាត់ហើយ ហើយចុះឥឡូវបងឯងគិតមើលមើលខ្ញុំលាបពណ៌សក់អញ្ចឹងខ្ញុំដឹងថាខ្លួនខ្ញុំនឹងលាបវាហួសហេតុបន្តិចមែនព្រោះខ្ញុំវាអត់ចង់បានពណ៌ហ្នឹងទេតែមិនសមណាវាប្រៀបធៀបខ្ញុំដល់ថ្នាក់ហ្នឹងវាហាឡើងខ្ញុំលាបសក់ពណ៌អញ្ចឹងដូចស្រីខូចបងឯងគិតមើលសមទេ? អាននមិននិយាយអញ្ចឹង ហ្នឹងហើយវានិយាយចេញមកហួសហេតុហ្មងខ្ញុំទទួលយកបានហ្មងនិយាយទៅ និយាយទៅខ្ញុំមកមិនជួអាឆាប់ឬអាឆាប់ប្រាប់ថាអញ្ចឹងដែរណា។ អូអញ្ចឹងឲ្យតែលាបពណ៌សក់អញ្ចឹងបញ្ជាក់បានណាថាយើងស្រីខូចស្រីមិនខូចអញ្ចឹងហើយវាអត់មានគិតថាអូខ្ញុំមានប្តីខ្ញុំមានអីហើយហើយតាំងពីដើមមកខ្ញុំមិនណាដែលលាបពណ៌អញ្ចឹងខ្ញុំទទួលស្គាល់ថាវាហួសហេតុបន្តិចមែនបើខ្ញុំចង់លុបចេញវាខ្លាចខូចសក់អញ្ចឹងបានខ្ញុំចេះទុកអញ្ចឹងទៅគេហាឡើងបើសិនជាគេវិញលាបសក់អញ្ចឹងគេមិនហ៊ាននឹងដើរដោះមួកចេញអញ្ចឹងទេគេទទួលកសែងឲ្យចិត្តនោះ។ ដល់ពេលថ្ងៃក្រោយជួបវាខ្លួនឯងថាវាខ្លាំងខ្លាំងទៅហើយសក់លាបអញ្ចឹងមាននេះស្អាតទេលាបអញ្ចឹងហិតក្មេងហ៎។ អើយក្មេងស្អីខ្ញុំគិតថាវាហួសហេតុដែរខ្ញុំមិនមែនមិនដឹងខ្លួនទេខ្ញុំលាបខ្ញុំដឹងខ្លួនឯងច្បាស់ថាវាហួសហេតុប៉ុន្តែខ្ញុំអត់ចង់លុបភ្លាមភ្លាមទេខ្លាចវាខូចសក់អញ្ចឹងបានខ្ញុំទុកឲ្យវាកក់បាន4 5 6ដងអីអញ្ចឹងសិនណា។ និយាយទៅមិនបាច់លុបទេទុកអញ្ចឹងហើយ។ ហើយទុកអញ្ចឹងចឹង ហីចុះមិនហ៎លាបអញ្ចឹងស្អាតទេ? វាលឿងជ្រុលហ្នឹងខ្ញុំវាមិនចូលចិត្តហ្នឹងខ្ញុំ មើល បើជ្រុលចង់ឲ្យសហ្មង វាដូចក្មេងយ៉ាងវ័យបន្តិចហើយទៅតាមមកគេថាអាននវាចេះថាណា។ អត់ទេនិយាយទៅខ្ញុំក៏ទទួលស្គាល់ដែរបើសិនជាវាគ្រាន់តែនិយាយថាចេះហេងហេងអីលាបសក់អញ្ចឹងទៅវាដូចហួសហេតុបន្តិចហ៎ជ្រុលបន្តិចហ៎មិនព្រមដូរពណ៌ឲ្យស្រាលជាងហ្នឹងបន្តិចឬក៏អីចឹងទៅខ្ញុំទទួលយកបានតែអានេះវានិយាយប្រៀបធៀបឡើងទៅយើងទៅស្រីខូចហើយវាមិនមែនមិនដឹងណាថាយើងមានប្តីមានស្អី។ វាទៅមិនបាច់ភ័យនិយាយទៅមិនបាច់ព្រួយបើថាមិនថាទៅ បើថាអីចឹង? អេខ្ញុំមិនថាអីលាបអញ្ចឹងស្អាតងប់ហើយហើយខ្លាចឲ្យវាថាណា អូយ តែថ្ងៃក្រោយជួបដីអីវិញហ៎។ វាហួសហេតុបន្តិចដែរមើលទៅពណ៌វាដូចស្ទាវពេកហ្នឹង។ អូយស្ទាវស្ទាវមនុស្សឡើយគ្រាន់តែស្ទាវ។ ដល់ពេលដល់ពេលប្លែកប្លែកវាប្លែកពេកយើងទទួលយកមិនបានមែនតាប្លែកប្លែកពេកយើងទទួលយកបានទេ។ លៀងបាត អាម៉ាក៏លក់អីគេដូងរហូតចឹង។